បងប្អូនហើយក៏សូមបញ្ជាក់ថាម្ចាស់រថយន្តខាងលើលោកកំពុងតែសម្របសម្រួលនឹងការចរចាជាមួយនឹងម្ចាស់ផ្ទះហើយបងប្អូនបងប្អូនណាគឺបានសម្របសម្រួលជាមួយនឹងម្ចាស់ផ្ទះដែលជាផ្ទះដែលត្រូវបានគ្រប់បាត់កិច្ចណាហើយការចរចានោះយ៉ាងណាមិញក្រុមការងារយកតំណឹងថាមានការចរចាយ៉ាងណាទេបងប្អូនបាទវេលាមកស្មានគឺប៉ុន្តែតើគាត់មានដំណោះស្រាយរវាងគ្នានឹងគ្នាយ៉ាងណាឬក៏យ៉ាងណាហើយដោយឡែកទៅសយោទឹកនេះនឹងគាត់មានដំណោះស្រាយបែបណាទេ24ផងដែរប្រិមិត្តវត្តមានខ្ញុំត្រៃយើងក៏ដែរធ្វើការស្វាយបតទៅទីទីនៃក្រុមបាត់ដងគឺស្ថិតនៅភូមិទៅដល់សង្កាត់ដល់រោងជាលទឹកដីនៃក្រុមបាត់ដងយើងបាត់ដែរដល់បាទហើយខ្ញុំបាទសូមពៀវនិយោដល់ពុកម៉ែបងប្អូនអរិយវិជ្ជាបងប្អូនពីពុកម៉ែបងប្អូនយើងរួចមកកណាត់មកពុកម៉ែបងប្អូនណាហើយភិកីនៃចាររយន្តក៏លោកកំពុងតែសម្រាប់សម្រួលនឹងចរចាជាមួយនឹងម្ចាស់ទីតាំងក៏ដូចជាតែបងប្អូនជាបរិបទដែរពុកម៉ែបងប្អូនណាតែមិនដឹងថាគាត់ក៏ចរចាគ្នាត្រូវឬក៏យ៉ាងណាទេហើយយើងបានឃើញថាជំនាញសមត្ថកិច្ចបាទលោកក៏បានមកដល់ទីតាំងកាត់ហែកខាងលើដែរពុកម៉ែបងប្អូនហើយហេតុការខាងលើនេះគឺខ្ញុំបាទបាទសូមការអនុញ្ញាតលំអរកាយគោរពនឹងជំរាបសួរពុកម៉ែបងប្អូនប្រិមិត្តទស្សនិកជនជាទីគោរពនឹងជាទីរាប់អាននៅក្នុងនេះពុកម៉ែបងប្អូនកំពុងតែស្ដាប់នឹងទស្សនានៃការចាប់ផ្សាយ live ផ្ទាល់ចេញពីផេកសារព័ត៌មានខ្មែររីផតដោយវត្តមានខ្ញុំបាទម៉ៅនិមលជាភ្នាក់ងារផ្សាយកំពុងតែធ្វើស្ដីរាយការណ៍ចេញពីផ្សារដូនទាវដែលស្ថិតនៅក្នុងភូមិស្កូវក្រុងបាត់ដំបងពុកម៉ែបងប្អូនណាដោយហេតុការណ៍នៃគ្រោះថ្នាក់ចរាចរណ៍មួយករណីដោយរថយន្តយើងតូយតាស៊ីណាមួយគ្រឿងបានបើកបោអន់ជ្រោចចង្កូតបានបុកជាមួយនឹងផ្ទះបងប្អូនប្រជាពលរដ្ឋបណ្ដាលឲ្យរងការខូចខាតនៃផ្ទះនៃទ្វារបាទជាច្រើនផ្ទាំងក៏ដូចជារងការខូចខាតនៃសយោទឹករបស់រដ្ឋផងដែរដោយបានធ្លាយហូរទឹកឡើងសហិសហាពេញផ្លូវហើយក៏សូមបញ្ជាក់ថាហេតុការណ៍នេះគឺមិនមានបង្កការដល់រងគ្រោះដល់អ្នកធ្វើដំណើរតាមដងផ្លូវទេបងប្អូនណាគ្រាន់តែរងការខូចខាតនៅសយោទឹកដែលជារបស់រដ្ឋក៏ដូចជាផ្ទះបងប្អូនប្រជាពលរដ្ឋដែលរងការខូចខាតយ៉ាងដំណំក្នុងហេតុការណ៍នេះបាទក៏សូមបញ្ជាក់នៅហេតុការណ៍នេះដែរត្រូវនឹងថ្ងៃទី25ខែសីហាឆ្នាំ2024វេលាម៉ោង 11:20 ហើយវត្តមានខ្ញុំបាទម៉ៅនិមលកំពុងតែធ្វើសេចក្តីរាយការណ៍ទាំងស្រុងចេញពីទឹកដីនៃក្រុងបាត់ដំបងយើងផងដែរបាទក៏សូមបញ្ជាក់ផងដែរឲ្យលម្អិតថាទីតាំងកើតហេតុនេះគឺស្ថិតនៅក្នុងផ្សារដូនទាវផ្ទាល់តែម្ដងណាពុកម៉ែបងប្អូនបាទផ្សារដូនទាវនេះគឺយើងជាប់ព្រំប្រទល់នឹងស្រុកឯកភ្នំបាទគឺស្រុកឯកភ្នំហើយទីតាំងកើតហេតុនេះក៏សូមបញ្ជាក់ម្ដងទៀតថាស្ថិតនៅក្នុងភូមិស្កូវពុកម៉ែបងប្អូនណាហើយរថយន្តខាងលើនេះគឺគាត់ធ្វើដំណើរចេញពីខាងភូមិព្រែកតាច្រែងមកបាទភូមិព្រែកតាច្រែងណាគឺគាត់ធ្វើដំណើរចេញពីខាងព្រែកក្រូចបាទវត្តព្រែកក្រូចយើងនេះធ្វើដំណើរពីកាត់មកលិចតែគាត់ធ្វើដំណើរមកឆ្លងកាត់យើងក្បាលហុងនេះពុកម៉ែបងប្អូនណាក្បាលហុងស្ពានក្បាលហុងនេះក៏បានចូលចង្កូតទៅបានបុកផ្ទះបងប្អូនប្រជាពលរដ្ឋនេះរងការខូចខាតយ៉ាងដំណំតែម្ដងទៅហើយរថយន្តខាងលើគឺជារថយន្តណូតូយ៉ាតាហ្វីណាពណ៌សដែលបំពាក់ផ្លោកលេខបាទភ្នំពេញ PAE 65និង31ពុកម៉ែបងប្អូនណាបាទរងការខូចខាតនៅផ្នែកខាងមុខនៃរថយន្តហើយម្នាក់បាក់បោគឺមានរងគ្រោះគ្រោះគ្រោះដល់ការយុជីវិតឬដៃជើងទេពុកម៉ែបងប្អូនគឺមកកណាត់មុខនៃរថយន្តគឺបានរួនទៅហើយបាទនេះពុកម៉ែបងប្អូនហើយមកកណាត់មុខហើយបុកជាប់នឹងបកគោលបាទបកគោលភ្លើងឬជាភ្លើងនេះបកគោលតូលទេពុកម៉ែបងប្អូនមានហ្វាយភ្លើងទេបកគោលនេះណាបាទបកគោលតូលទេមានហ្វាយភ្លើងទេបាទដល់ឡាយនោះគឺបានរុញឡារយន្តនេះបានជ្រុលមកបានបុកជាមួយនឹងផ្ទះបងប្អូនប្រជាពលរដ្ឋដែលជាអាជីវករលក់
គ្រឿងបងប្អូនណាគ្រឿងអកិសនីបដរោងការខូចខាតនៅផ្នែកទ្វារអាចជាច្រើនផ្ទាំងដែលបានបាក់រោងការខូចខាតក្នុងហេតុការណ៍ក្នុងចរាចរណ៍នេះហើយយើងបានឃើញថាបានរោងការប៉ះទង្គិចជាមួយនឹងបញ្យោទឹកបងប្អូនណាបាទបញ្យោទឹករបស់យើងបញ្យោទឹករបស់រដ្ឋណាហើយរោងការខូចខាតហូរទឹកមកចេញមកក្រៅដែរបងប្អូនហើយក៏សូមបញ្ជាក់ថាម្ចាស់រថយន្តខាងលើលោកកំពុងតែសម្របសម្រួលនឹងការចរចាជាមួយនឹងម្ចាស់ផ្ទះហើយបងប្អូនណាគឺបានសម្របសម្រួលជាមួយនឹងម្ចាស់ផ្ទះដែលជាផ្ទះដែលត្រូវបានគ្រប់ប៉ះទង្គិចណាហើយការចរចានោះយ៉ាងណាមិញក្រុមការងារយកអត់ដឹងថាមានការចរចាយ៉ាងណាទេបងប្អូនបាទមានមកស្វាគមន៍ប៉ុន្តែតើគាត់មានដំណោះស្រាយរវាងគ្នាទាំងគ្នាយ៉ាងណាឬក៏យ៉ាងណាហើយដោយឡែកទៅសញ្ញោទឹកនេះនឹងគាត់មានដំណោះស្រាយបែបណាទេ24ផងដែរប្រិមិត្តបាត់មីខ្ញុំត្រៃយើងក៏ដែរធ្វើការផ្សាយបតទៅទី3ទីក្រុមបាត់អោគឺស្ថិតនៅស្ទុំទៅបាទសង្កាត់ដល់ដូនសៀវទី3ទីក្រុមបាត់អោយើងក៏ដែរឡោកបាទហើយជួបបានសំដងពីនីវដល់ទីខាងបងប្អូនប្រិមិត្តយើងបាទបងពីបងប្អូនយើងរួចមកកណាត់មកបងប្អូនណាណាហើយភីគីនៃចាររយុនក៏លោកកំពុងតែសម្រាប់សម្រួលនឹងចរចាជាមួយនឹងម្ចាស់ទីតាំងក៏ដូចជាតែបងប្អូនជាប្រដដែរបងប្អូនណាតែមិនដឹងថាគាត់ក៏ចរចាគ្នាត្រូវឬក៏យ៉ាងណាទេហើយយើងបានឃើញថាជំនាញសមត្ថកិច្ចបាទលោកក៏បានមកដល់ទីតាំងកាត់ខែខាងលើដែរបងប្អូនហើយហេតុការខាងលើនេះគឺខ្ញុំបានក៏សួរបញ្ជាក់ឲ្យបញ្ជាក់ទៀតថាมันមានការរងគ្រោះដល់អាយុជីវិតអ្នកធ្វើដំណើរតាមដងផ្លូវទេណាมันមានប៉ះប៉ះទៅលើជនណាមួយទេគ្រាន់តែរងការខូចខាតដល់រថយន្តក៏ដូចជារងការខូចខាតនៃទ្វារនៃម្ចាស់ផ្ទះដែលជាអាជីវករលក់គ្រឿងបន្លាស់ក៏ដូចជាគ្រឿងអគ្គិសនីមកកន្លែងនេះពុកម៉ែបងប្អូនប្រិមត្តដែលបានសាកសួរមកថាអ្នកបើកបរគាត់មានស្ថានភាពស្វឹងដែរឬទេបាទសូមទោសផងក្រុមការងារអត់បានដឹងថាគាត់វិសាគ្រឿងស្វឹងឬក៏យ៉ាងណាទេបងប្អូនណាបាទគឺយើងអត់ដឹងទេយើងបកគោលទូនាទីនេះដើម្បីឲ្យជំនាញគប់និងសាកសួរនិងពភាសាគ្នាបន្តពុកម៉ែបងប្អូនណាបាទតែខ្ញុំបានកំពុងម្ចាស់លម្អិតថាហេតុការណ៍នេះគឺមិនមានបង្កកាដល់ការរងគ្រោះដល់អ្នកបើកបរធ្វើដំណើរតាមផ្លូវទេគ្រាន់តែរងការខូចខាតបោះអ្នកលក់ដូរតែបងប្អូនជាប្រវត្តិហើយនឹងរថយន្តតែប៉ុណ្ណោះបងប្អូនតែបើសិនជាការហេតុខាងលើនេះបើសិនជារងការប៉ះទង្គិចជាមួយអ្នកបើកបរធ្វើដំណើរតាមដងផ្លូវឬក៏រងការខូចខាតនៅអ្វីដែលផ្សេងផ្សេងទៀតអាសមត្ថកិច្ចលោកនឹងខត់រថយន្តនេះដើម្បីយកទៅរក្សាទុកនៅឯជំនាញការិយាល័យដើម្បីរងចាំដោះស្រាយនៅតាមនតិវិធីផងដែរបើសិនជាម្ចាស់រថយន្តខាងលើគាត់បានបុកប៉ះទង្គិចជាមួយបងប្អូនប្រជាពលរដ្ឋក៏ដូចជាសម្បត្តិរបស់រដ្ឋណាបាទផ្សេងផ្សេងអញ្ចឹងទៅហើយយ៉ាងណាមិញយើងកំពុងតែនៅទីតាំងកាហាខាងលើកំពុងតែនៅទីតាំងហើយហើយភីគីលោកកំពុងតែរកដំណោះស្រាយរវាងគ្នានឹងគ្នាដែរបងប្អូនណាបាទហើយក៏សូមបញ្ជាក់ម្ដងទៀតដែរបងប្អូនអលិបថារយងខាងលើគឺគាត់ធ្វើដំណើរពីកាត់មកលិចបងប្អូនណាគឺគាត់ធ្វើដំណើរពីខាងភូមិព្រែកតាច្រែងបាទភូមិព្រែកតាច្រែងណាគឺគាត់ធ្វើដំណើរតាមបណ្ដោយផ្លូវវត្តព្រែកក្រូចណាដល់ពេលដល់ទីតាំងកាត់ហើយមកគឺបានជ្រុលបាទជ្រុលចង្កូតមកបានបុកជាមួយនឹងកន្លែងផ្ទះបងប្អូនប្រជាពលរដ្ឋនឹងទៅបាទហើយខ្ញុំជឿជាក់ថាអ្នកបើកបររយងទាំងគេទាំងយើងបងប្អូនណាគឺគាត់គ្មានចេតនាឬក៏គាត់បើកបរមកដើម្បីឲ្យបង្កហេតុអីទេណាគឺគាត់គ្មានចេតនាអីទេគាត់ថាពេលខ្លះទៅយើងបើកបរក្នុងស្ថានភាពងឹតបាទផ្លូវនេះយើងបានឃើញថាមានស្ថានភាពងឹតដែរបងប្អូនបងប្អូនណាបាទដល់ពេលទៅគាត់បោលទីតាំងហ្នឹងគាត់បួងទៅបួងមិនផុតបាទបួងជ្រុលណាក៏បានបុកឲ្យប៉ះទង្គិចជាមួយនឹងផ្ទះបងប្អូនប្រជាពលរដ្ឋទាំងទៅបាទគាត់គ្មានចេតនាថាឲ្យចង់បុកឲ្យចង់ប៉ះទង្គិចទេធម្មតាយើងបងប្អូនហើយគាត់រថយន្តខាងលើនេះយើងបានឃើញថាជារថយន្តហ្វីណាអញ្ចឹងណាហើយគាត់ក៏ជាអ្នករោហ្វីដែរមិនមែនជាអ្នកដើរលេងអីនេះទេអញ្ចឹងណាតែអ្វីដែលកាត់ឡើងថាយើងនឹងមិនដឹងថាធ្វើម៉េចហើយមានតែគាត់រកដំណោះស្រាយជាមួយនឹងភីគីម្ចាស់ទីតាំងតែប៉ុណ្្នឹងឯងបងប្អូនគឺគាត់គ្មានចេតនាទេខ្ញុំជឿជាក់ណាបាទគឺគាត់មានចេតនាទៅមកបុកប៉ះទង្គិចខូចខាតរថយន្តរបស់គាត់ក៏ត្រូវការរោហ្វីបាទហើយម្ចាស់អាជីវករដែលគាត់លក់ដូរគ្រឿងបន្លាស់
អគិសនីផ្សេងផ្សេងនេះក៏គាត់ត្រូវការលូដោដែរអញ្ចឹងតែអ្វីដែលជាកោសសដែរនោះគឺរដ្ឋាភិបាលបើកបោអ្វីប្រហែលបន្តិចបាទអ្វីប្រហែលបន្តិចទៅបណ្ដោះឲ្យជ្រុលចង្កូតបានបុករោងការខូចខាតនៅទីតាំងនឹងតាមដងបងប្អូនហ្នឹងហើយសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបង្កើនការប្រុងប្រយ័ត្នក្នុងលំពេលបើកបោពុកម៉ែបងប្អូនណាសូមឲ្យពុកម៉ែបងប្អូនដែលប្រើមជ្ឈបាយធ្វើដំណើរតាមដងផ្លូវក៏ដូចជាពុកម៉ែបងប្អូនដែលធ្វើដំណើរនៅតាមផ្លូវក្នុងក្រុងដូចជាផ្លូវជាតិទាំងអស់គ្នាសូមឲ្យពុកម៉ែបងប្អូនគ្រប់ច្បាប់ចរាចរណ៍ផ្លូវគោកពុកម៉ែបងប្អូនណាហើយបើកបោសូមពាក់ស្វត្ថិភាពសាយកបាត់សុវត្ថិភាពក៏ដូចជាបើកបោសូមមេត្តាគុំទទួលទានគ្រឿងស្រវឹងពុកម៉ែបងប្អូនបាទហើយបើសិនជាកាលណាយើងទទួលទានគ្រឿងស្រវឹងទៅធ្វើឲ្យស្មារតីរបស់យើងមានការផ្លុតផ្លាំងខ្លះខ្លះអញ្ចឹងទៅមានការប្រឈមជាមួយនឹងការបើកបោពុកម៉ែបងប្អូនហើយមួយនាទីបាត់បង់អាយុជីវិតខ្លួនឯងឬក៏មួយនាទីបាត់បង់អាយុជីវិតដល់ដតីដោយសារតែការបើកបោធ្វើប្រហែសនិងការបើកបោទទួលទានគ្រឿងស្រវឹងឯងហើយសូមឲ្យពុកម៉ែបងប្អូនគ្រប់បាត់ចរាចរណ៍ទាំងអស់គ្នាថ្ងៃនេះថ្ងៃស្អែកសូមមេត្តាកុំឲ្យមានគ្រោះចរាចរណ៍ពុកម៉ែបងប្អូនបាទនឹងឯងពុកម៉ែបងប្អូនលើទីតាំងកាត់ហែកមានតែប៉ុណ្្នឹងទេណាយើងបានឃើញថាជំនាញសមត្ថកិច្ចចរាចរណ៍លោកក៏បានផ្ដល់ទីតាំងហើយរីឯម្ចាស់រថយន្តខាងលើក៏គាត់មានទំនួលខុសត្រូវគឺគាត់បាននៅទីតាំងកាត់ហែកដើម្បីសម្របសម្រួលជាមួយនឹងម្ចាស់ទីតាំងផងដែរអញ្ចឹងណាបាទគាត់មិនបានគិតវេះហើយក៏គាត់មិនបានថាចេះថាចោះដែរគឺគាត់ទទួលខុសហើយយ៉ាងណាមិញនោះក៏បើសិនជាទីតាំងកាត់ហែកនេះមានការប្រែប្រួលឬការអាប់ដេតយ៉ាងណានោះហើយខ្ញុំបានមកនិមលនឹងអាប់ដេតព័ត៌មានទាំងនេះបន្ថែមជូនពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាចេញពីភេកសារព័ត៌មានខ្មែររីផតហើយខ្ញុំបានអាប់ដេតព័ត៌មានទាំងនេះក៏ចូលទៅក្នុង link Telegram ផងដែរពុកម៉ែបងប្អូនណាអរគុណណាស់ហើយខ្ញុំបានក៏សូមប្រមាណការជម្រាបលាពុកម៉ែបងប្អូនតែប៉ុណ្ណេះបាទបើសិនជារាល់ការអធិប្បាយរបស់ខ្ញុំមានពាក្យពេចន៍ដែលមិនសមរម្យឬខ្វះខាតណាក៏លោកអ្នកណាមួយក៏សូមមេត្តាខន្តីអភ័យទោសផងដែរអរគុណសម្រាប់ការ recommend អរគុណសម្រាប់ការ share ចំលែកហើយខ្ញុំបាននឹង update ព័ត៌មាននេះនៅគណៈវេលានិងមកខាងក្រោយផងដែរអរគុណសូមជម្រាបលា